នំទី17បើនាងនៅតែសម្រាប់អ្នកភូមិទៀតយើងនឹងត្រឡប់មកចាត់ការនាងខ្ញុំទេពួកអាបនោះណាប្រកាសជាស៊ីពោះវៀនពោះថាខ្ញុំហើយខ្ញុំស្រាប់ដូចជាសត្វអង្កែបអីយ៉ាងអញ្ចឹងអុយហើយអញ្ចឹងក្រោយមកនេះឯងនោះនៅជាមួយអាបប្រហូតមែនទេនេះមែនហើយហុយអីអាចចយអាខំអាចចយគឺនៅជាមួយអាបបាច់នេះរហូតហើយអាចទុកចិត្តវាយ៉ាងម៉េចបានទៅវិញមែនណាខ្ញុំយកស្រាប់
វានៅជាមួយអាបទាំងយប់ទាំងថ្ងៃប្រពន្ធវាជាអាបប្តីវាក៏ជាអាបដែរអេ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 អាចោយបើតែម៉ៃមីត្រូវតែលេងឯងចេញហើយវិញនេះនេះនេះទៅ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 កុំធ្វើខ្ញុំការពិតទៅជាស្នាដៃរបស់កំសែងតែវាចង់កំពីនឹងយើងដល់ពេលណាទៅគឺវាទម្លាក់កំហុសឲ្យពួកយើងយើងមិនអាចដោះលែងវាបានទេយើងត្រូវតែទៅរកសត្វក្របីយកមកឲ្យពួកអ្នកភូមិវិញឲ្យបានគឺត្រឹមត្រូវហើយញ៉ោយប៉ុន្តែវាធន់ពេកតែនឹងហើយកុំភ័យអសោះថាអ្នកហើយនេះណាត្រូវតែទៅកំចាត់អាប់ឲ្យអ្នកភូមិណាពិតមែនហើយញ៉ោយបើអ្នកហើយចាត់ការបញ្ហាទាំងពីរព្រមគ្នាខ្ញុំយល់ថាមនុស្សរបស់យើងមិនគ្រប់ទេណាតែយើងត្រូវតែចាត់ការឲ្យបានរាល់បញ្ហាមិនចឹងទេយើងមិនអាចជិះដំណើរ